គារតូចធំស្ពានផ្ទះខំប្លែកឆ្នាំពណ៌ខំប្លែកបាទខំប្លែកឆ្នាំពណ៌ជាតិធ្វើឲ្យស្អាតស្អាតបាទសូមជម្រាបដល់បងប្អូនកីឡាករនៃព្រះរាជាណាចក្រកម្ពុជាគូអន្តរជាតិទី2បងប្អូនព្រួយគូប្រកួតបានក្នុងអំឡុងទឹកទី1ដល់ទឹកទី3ទឹកប្រាក់ចំនួន1លានរៀលពីក្រុមហ៊ុនស្រាអាឡិចសាន់ពីស្គីជារង្វាន់លើកទឹកចិត្តបងប្អូនជាបន្តខ្ញុំបាទសូមអនុញ្ញាតជម្រាបជូននៅសមាជិកកីឡាករគូអន្តរជាតិទី2 Introducing first on my left at the blue cornerThis gentleman is 37 years old. He is wearing the blue trunk with the light trim and also with the blue glove. He is 69 kilograms. He is standing at 1.7 meter high. His record in 95 with 7 events, 20 loss, no draw. And this gentleman, he also had 20 wins by well done knockout. His hometown isNakhon Ratchasima province. He's fighting for Tosila Chai Boxing Gym and he's come from the Kingdom of Thailand. Ladies and gentlemen, please welcome Tosila Chai Thanwale. Rea Bangkul Kraham, Kailakom Hinayumapai Pumbai Chinam.ជាខោពណ៌ក្រហមចំនួនសរួមជាមួយនឹងស្រោមដៃពណ៌ក្រហមកីឡាករមានទម្ងន់69គីឡូក្រាមដូចគ្នាកម្ពស់1ម៉ែត្រ68ធ្លាប់ប្រកួតបានចំនួន135ដងឈ្នះ104ដងចាញ់25ដងនិងស្មើ5ដងធ្លាប់ផ្ដួលគឺប្រកួតបានចំនួន70ដងកីឡាករមានទីលំនៅនៅប្រគល់សង្កាត់កន្ទុកខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញជាកីឡាករនៅក្នុងក្លឹបកីឡាប្រដាល់សង្ហកីឡានៃព្រះរាជាណាចក្រកម្ពុជាជាព្រះរាជាណាចក្រអាចារ្យលោកលោកស្រីនាងកញ្ញាសូមស្វាគមន៍កីឡាកររាជសីក្រញ៉ាំដែកបំបែកទាំងសីឡាជ័យកុសលកុសលជាបន្តសូមអញ្ជើញទស្សនាដល់ប្រិយមិត្តបាទនៅក្នុងឱកាសនេះបាទក៏សូមអរគុណបាទដល់ម្ចាស់ឧបត្ថម្ភភូមិនៅក្នុងកម្មវិធីបាទគឺមានបាទស្រាបៀរកែនស្បើកបាទជាស្រាបៀរបាទគុណភាពអាល្លឺម៉ង់បាទរសជាតិអាល្លឺម៉ង់បាទផលិតដោយជនជាតិអាល្លឺម៉ង់ហើយនឹងគេហៅថាមានបងប្អូនប្រជាពលរដ្ឋនៅទូទាំងពិភពលោកបាទនិយមចូលចិត្តហើយពិសេសបាទកែនស្បើកអាពាហ៍ពិពាហ៍ដ៏ផ្អែមល្ហែមដូចទឹកឃ្មុំបាទដើម្បីចូលរួមអបអរសាទរនឹងបាទជាចំណងដៃដល់គូស្វាមីភរិយាថ្មីបាទស្រាបៀកែនស្បើកបាទផ្ដល់ជូននៅប្រូម៉ូសិនពិសេសបាទរថយន្ត Forager សេរីឆ្នាំ2014ដល់ថ្មីស្រឡាងបាទចំនួន1គ្រឿងបាទម៉ូតូធំ Yamaha Asset បាទចំនួន10គ្រឿងបាទនឹងទូទាស់ HD LED បាទចំនួន100គ្រឿងបន្ថែមបាទជាមួយនៅបាទស្រាបៀកែនស្បើកបាទជាច្រើនកេះបាទនឹងសៀវភៅកំណត់បាទកាត់ចំណងដៃបាទដ៏ស្រស់ស្អាតបាទទៀតផងស្រាបៀកែនស្បើកបាទផលិតដោយជនជាតិអាល្លឺម៉ង់បាទគុណភាពអាល្លឺម៉ង់បាទហើយក៏គុណផងដែរបាទជាមួយនឹងស្រាអាឡិចសាន់វីស្គីបាទអាឡិចសាន់វីស្គីវីស្គីទឹកបាទពិសាវីស្គីទឹកពិសាអាឡិចសាន់បាទក្នុងឱកាសបុណ្យចូលឆ្នាំសកលខាងមុខនេះបាទជាឱកាសជួបជុំមិត្តភ័ក្តិបងប្អូនបាទទាំងនៅផ្ទះនិងទាំងនៅស្រុកកំណើតបាទសូមជួយអលិចឡង់វីស្គីបាទដើម្បីបង្កើតនៅបរិយាកាសរីករាយបាទពិសាគ្រឿងស្រវឹងបាទសូមគុំបើកបរបាទហើយក៏អរគុណផងដែរបាទជាមួយនឹងបាទក្រុមហ៊ុនឆ្នាំលៀបខាំផែនបាទឆ្នាំពណ៌ជាតិបាទខាំផែនបាទគឺជាផលិតផលនៅក្នុងស្រុកតែមួយគត់បាទបានអភិវឌ្ឍនូវគុណភាពបាទនឹងមានមាត្រដ្ឋានខ្ពស់ហើយរយៈពេលបាទជាង10ឆ្នាំមកនេះបាទឃើញថាម្សៅបៀកគ្រឿងខ្លះល្អគ្មានគូប្រៀបចំពោះឆ្នាំលៀបសារិកាវិញគឺថាសាច់រៀបធេងបាទភ្លឺរលោងរអិលមិនកាន់ទូលីលាងសម្អាតបានយ៉ាងងាយស្រួលបាទហើយជាប់បានយូរបាទខំផែនធ្វើឲ្យស្រស់ស្អាតបាទនៅក្នុងឱកាសនេះដែរបាទក៏សូមអរគុណបាទដល់បាទលោកឧត្តមសេនីយ៍ត្រីមាបរមបាទនាយករងមជ្ឈមណ្ឌលពពើនបាទនីតិហានរងបាទកងរាជវុធហັດលើផ្ទៃប្រទេសបាទលោកបានឧបត្ថម្ភដល់ខ្ញុំបាទវិជ្ជករនៅទឹកប្រាក់$20ហើយក្នុងនោះបាទលោក
ก็บานอุปถัมภ์ดอลกีฬาก็ในเปรียดที่เชียงจังกัมพูชีเยอะบานมองปีคลับกองปูโต้ตัวไปเซชัดโยงแบบบัวรอยดมุ้ยบานอุ้งเบรียบานได้ชนะในของการประกวดอันใหม่ใหม่นี้บานในตะพระบานจำนวนนับตลาดสหรัฐอเมริกาได้บานสมจุนโปบานดอลลูกอดอมสนัยเตยบานมาบรมสมอยลูกตัวบานในสกปรกล้อไฮบานบังปิงกางีตัวบานในจุ๊บใจพองได้บานบานในขณะการนี้บานเคยทากรมหุ่นสระบีเกนสเบิร์กบานก็มีนปดอจูนบานจีกันโดอนุสาวรีบานสำหรับชนำสกอลบานได้หนึ่งเชียนโจมาดอนในเปรคามุกบานในสระบีเกนสเบิร์กมันแนบมาเก็บบานจูนนอเกลาก็ให้ขนมลูกบานลงอัญญากันดาลบานตะตู้บานดูเก็บฟองได้บานปีกรมหุ่นสระบีเกนสเบิร์กบานได้จีสระบีกับปุ่งแต่ปุ่งยืมบานในตู้เตียงบุพเพโลกหายจีบเซ่บานแล้วนี่คือการนอมโจมาดอนประเทศจีนจะกำปิจีហើយបាទឃើញថាបងប្អូនបាទប្រជាពលរដ្ឋកម្ពុជាទទួលបាទគេថាទទួលការគ្រប់គ្រងច្រើនមែនទែនបាទហើយក្នុងនោះក៏មានការបាទផ្ដល់ជូនបាទជាស្រាបាទដល់កីឡាករទាំងពីរដែរបាទពីក្រុមហ៊ុនស្រាលេសង់វីស្គីបាទជូនម្នាក់ម្ដងបាទដល់កីឡាកររបស់យើងហើយលោកអាញាកណ្ដាលក៏ទទួលបាននៅស្រាលេសង់វីស្គីបាទចំនួនម្ដងដែរអញ្ចឹងបាទសូមកុំភ្លេចបាទពិសេសបងប្អូនដែលមកចូលរួមផ្ដល់ការលើកទឹកចិត្តផ្ទាល់នៅសង្វៀនគឺថាអាចជួយបានជាមួយនឹងការលើកបញ្ចូលតម្លៃពិសេសបាទគឺថាក្នុងមួយខែមានតែម្ដងទេបាទអញ្ចឹងឱកាសល្អកម្រមានបាទកុំឲ្យកន្លងផុតពេលដែលលោកអ្នកបាទវិលទៅកាន់គេហឋានវិញបាទគឺថាកុំភ្លេចបាទជួយអាឡេសង់វីស្គីបាទក៏ដូចជាស្រាបៀកេនស្បឺកបាទយកទៅជួបជុំក្រុមគ្រួសារនៅក្នុងឱកាសបាទចូលឆ្នាំសកលបាទដែលនឹងចូលមកដល់នៅពេលខាងមុខបាទដើម្បីផ្ដល់នូវភាពសប្បាយរីករាយក៏ប៉ុន្តែពេលលោកអ្នកទទួលទានបាទគ្រឿងស្រវឹងហើយគឺថាសូមកុំបើកបោបាទឥឡូវនេះបាទឱកាសនៃការដណ្ដើមប្រាក់រង្វាន់បាទសម្រាប់កីឡាករជ័យកុសលដែលជាកីឡាករនៃព្រះរាជាណាចក្រកម្ពុជាយើងបាទគឺថាក្រុមហ៊ុនស្រាលេខរងវីស្គីមានផ្ដល់ជូនជាកាដូអនុស្សាវរីយ៍បើសិនជាបងប្អូនធ្វើបានសម្រេចបាទចន្លោះពីទឹកទី1ដល់ទឹកទី3នោះបាទឃើញថាក្រុមហ៊ុនស្រាលេខរងវីស្គីមានកាដូផ្ដល់ជូនទឹកប្រាក់1លានរៀលបាទជាចំណងដៃឲ្យតែមានកម្មវិធីនៃការប្រកួតបាទគេថាអាឡិចសង់វីស្គីតែងតែបាទដាក់នៅរង្វាន់បាទសម្រាប់ការលើកទឹកចិត្តបាទដល់កីឡាករបាទដែលត្រូវធ្វើការប្រកួតជាពិសេសបាទគឺកីឡាករកម្ពុជាយើងតែម្ដងបាទហើយលោកអ្នកកំភ្លេចបាទទទួលទានស្រាអាឡិចសង់វីស្គីបាទដើម្បីអបអរនៅក្នុងពិធីសប្បាយជួបជុំមិត្តភ័ក្តិបងប្អូននេះឱកាសបុណ្យចូលឆ្នាំសកលខាងមុខបាទលោកអ្នកដែលជឿអាឡិចសង់វីស្គីសូមពិនិត្យនៅក្នុងកម្រងដបបាទព្រោះថាមានរង្វាន់ច្រើនសន្ធឹកសន្ធាប់បាទសរុប1000លានរៀលបាទ1000លានរៀលបាទអាឡិចសង់វីស្គីវីស្គីពិតបាទភាសាវីស្គីពិតភាសាអាឡិចសង់បាទទទួលទានគ្រឿងស្រវឹងបាទសុំទឹកបើកបរដូចថាទឹកទី1នេះបាទដូចជាបាទមិនទាន់មានឱកាសក្នុងការបដូរសោះបាទទាំងកីឡាករជ័យកសលបាទទាំងកីឡាករហាន់ម៉ាឡិកបាទគឺជាកីឡាករថៃបាទអ្នកទាំងពីរនេះគឺថាផ្លេចជម្រាបជូនគឺថាជួបគ្នាថ្ងៃនេះនៅក្នុងប្រភេទទម្ងន់60បាទ5គីឡូក្រាមទេបាទជ័យកសលមកពីក្លឹបព្រះខណ្ឌរាជបាទនៃកងរាជអាវុធហត្ថបាទលើផ្ទៃប្រទេសបាទរីឯហាន់ម៉ាឡិកបាទគឺជាកីឡាករនៅក្នុងបាទក្លឹបមួយបាទនៅប្រទេសថៃបាទធម្មតានេះបាទក្លឹបព្រះខណ្ឌរាជបាទបងប្អូនធ្លាប់ឮហើយបាទគឺជាក្លឹបកីឡាមួយដែលមានការគ្រប់គ្រងពីឯកឧត្តមនាយឧត្តមស្រីសៅសុខាបាទដែលជាបាទមានវិជាការកងរាជអាវុធហត្ថបាទលើផ្ទៃប្រទេសបាទគេថាឯកឧត្តមតែងតែបានឧបត្ថម្ភគ្រប់គ្រងបាទទាំងវិស័យកីឡាប្រដាល់ទាំងកីឡាបាល់ទាត់ហើយជាពិសេសបាទឯកឧត្តមជាប្រធានសហព័ន្ធកីឡាបាល់ទាត់ផងនោះឃើញថាជំរុញបាទវិស័យកីឡានៅក្នុងអង្គភាពបាទនៃបាទកងរាជអាវុធហត្ថលើផ្ទៃប្រទេសនេះគឺថាមានការរីកចម្រើនហើយមិនតែប៉ុណ្ណោះឯកឧត្តមបានបំផុសបាទវិស័យកីឡាបាល់ទាត់បាទនៅតាមនយោរួមទាំងបាទកុមារបាទទាំងពេញវ័យបាទគេថាពីថ្នាលក្រោមរហូតដល់បាទកម្រិតខ្ពស់បាទគេថាដើម្បីរកគុណភាពសម្រាប់ការរៀបចំព្រឹត្តិការណ៍ស៊ីហ្គេមនៅក្នុងឆ្នាំបាទ2024បាទThank you.
អាពីពីពីផ្អែមល្ហែមដូចទឹកឃ្មុំស្រាបៀរហ្គិនស្បឺករង្វាន់អាពីពីពីច្រើនជាងគេទូរទស្សន៍ HD LED ចំនួន 100 គ្រឿង ម៉ូតូធំ Yamaha FZ ចំនួន 10 គ្រឿង ជីវស្រាបៀរហ្គិនស្បឺក សម្រាប់អាពីពីពីរបស់អ្នកងាយឈ្នះរង្វាន់ធំច្រើនជាងគេ ឆ្នាំរថយន្ត Ford Ranger សេរីថ្មី ឆ្នាំ 2014 ស្រាបៀរ Gensberg ផលិតដោយជនជាតិ អាល្លឺម៉ង់ គុណភាព អាល្លឺម៉ង់ ពិសាគ្រឿងស្រវឹង សូមកុំបើកបរ ប៉ុន បាទគេថា អត់យកថាវិការ វិញ ទេ បាទ យក តែ តាក់សញ្ញា បាន ហើយ នឹង ការ គ្រី ម៉ូតូ តែ ប៉ុណ្ណោះ បាទ សូម អរគុណ បាទទឹកទី1បានយើងឃើញថាបានកន្លងផុតទៅដូចជាមិនទាន់មានអ្វីបាទជាការតាក់ទាញទឹកចិត្តបងប្អូនបាទពិសេសបាទអ្នកចូលរួមទស្សនាផ្ទាល់នៅឡើយទេបាទសម្រាប់បងប្អូនទាំងពីរហើយអ្វីដែលជាការតាក់ទាញបាទសម្រាប់ម្ចាស់អុបធំធំនៅក្នុងកម្មវិធីថ្ងៃនេះបាទគឺថាសម្រាប់បងប្អូនដែលមានហៅរៀបនឹងគោលការណ៍កូនចៅអីហ្នឹងគឺថាកុំភ្លេចបាទជាមួយនឹងកិនស្បឺកអាពីពីពីផ្អែមល្ហែមដូចទឹកឃ្មុំបាទគឺថាមានប្រដៅជូននៅរង្
บาร์มาโต้นั่นก็จะสมบูรณ์บัตรเครื่องบาร์ไทยน้ำเมียนรวมวันบาร์ตุ้งตุ้ง HD LED นั่นก็โหดบาร์เต็มร้อยเครื่องนะบาร์ไทยการจับรางวัลนั่นเป็นเวลาบาร์โหดบาร์เต็มบูนเลิกบาร์ไทยเลิกจงกรานั่นก็จะเชี่ยการจับรางวัลทมดามรองบาร์เมียนรถยนต์ฟอร์เรนเจอร์บาร์สตรีชนาปีปอนด์บูนบักเครื่องบาร์มาโต้ยามาฮาเอสเซ็ตจำนวนประมาณปีเครื่องบาร์หนึ่งตุ้งตุ้ง HD LED นั่นก็จะโหดบาร์เต็มสายสักเครื่องบาร์จังคอมเพล็กซ์มันในปีแต่เมียนการเมืองเสียเปียโกนใจบาทตำแหน่งตำนองบอกกรมหุ้นบาทสระเบียเกนส์เบิร์กอันนี้มาโจดับตึกที่ปีห้อยเอากั๊กบาทบอกกีฬาโกเชย์กับซาลเดอร์ซาลแต่บาทมาตึกนี้ห้อยตึกกราวดีบาทประวัติบาทมูเลียนเรียลบาทปีกรมหุ้นสระเลยจองวิสกี้บาทอาจิวิสกี้ปิดบาทกับปุ้งใต้ตึกรองจามห้อยฟื้นบาทมันบาทไอโยอย่ามาเชยกับซาลบาทดูตึกไอมันทวีดีเราจงนังหามาตัวเครียดโดยการจุ่งในดินรุ่นจุ่งสนามปกสนามมาเวงสเวงมาจุ่งซองสนามมาจุ่งไม่นายเจกซอลปกจุ่งตัวลุกเลยสเวงมวยซองตัวเวงปกสนามมวยตัวเตี้ยกงสเวงไทม์สนามสนามมวยซองมาเวงสนามมรบากะลาโก้บาดท่านวาเลกไอ้ยะไอ้เด้บ่าเคยทาฟอร์มนาเด้บ่าตัดตีปีนี่เคยดากำลังก็ได้เป็นได้มันตอนการจะเจนอะไรเด้บ่าในเย็นปีมันสั้นมันสุดบ่าเคยทามันตอนขนาดมันสิ้นบ่าสำหรับเด็กตัดปีมันสั้นจะมีนไคลากอนามุ้ยบ่าไปโจกูได้เพื่อเอากู้มาข้างเด้บ่าเคยทาจับประดามเมียนอารามขยันบ่าคือจับประดามช่วยเช็ดดารามัยอะไรนี่เคยทานในสโลตเรียงขลุ่นบ่ามวยปีชอบมาจังกงสนามมาเจอกับซามาจังกงซ้อมมาจังกงไปปั่นแต่ถึงมันจึงสราเดมาเจอกับซอลโดยมันตอนสังวาดมาไปโยพระรุ่งวันวิเลียนมาปีสราเลยจังวิสกี้นาลอยเดมาตุ้มตุ้มสติปตุ้มมือกำลังมาเราบอกกันแล้วก็ท่านบาเล็กสันตัวตาบันไดจูบคนนี้ยังเมาปากนี่ยังไงนี่ปะทอยประธานมันบานเด้บาดเกิดยุ่งพุกพอดบาดมันได้เชียดยังเกตราวกาเกิดบาดตาเตอร์รุ่ยหรือกับมันรุ่ยเอาจิตใจบาดกระดามุกตุสนิกจนบาดรอบเมินเนี่ยบาดหอยบอมบอมโอนโจรวมนี่ละมอมละมอมเด้กับมันได้บาดบอมโอนตุสนานตามเคหาทานไว้บาดกระดาก้มปุ้งแต่พระเต้าอารมณ์สบายบาดกรรมนี้ดำนาการมาบานนั่นกระดอยบานตะตัวกาอุปถัมภ์ทุ่มบาดปีกระพุนจำนวนใบบาดของลูกคือบาดสราเบียเกนสเบิร์กบาดอุปถัมภ์ปีประดิษฐ์มกตายจะมาน้องหอยหนึ่งเมียนสราเลยจังไปซีก็โดยเจตนำเรียบคำแพนบาดนำปวดจีน
like Gansberg beer because I can drink as much as I want. The more I drink it, the better it tastes. Srabia Gansberg, palat doy chun chit alamong, kunnaphip alamong. Pisa krung srabang som kom bak bo. เมียนภาษาเวียดนามอาจเปรียบนึงคลิ้งคลาสบานเต้ฤกษ์ก็มันลิฟต์นำตัวนอบมากอีกสตาร์ทไม่คลั่นเตะกาพีมีประสิทธิภาพอวงอายจังเพลียคลั่งกับบ้านเพลียละม้อมกับบ้านคำแผนพนันโปรจี បាទសូមថ្លែងអំណរគុណបាទចំពោះអតិថិជនទាំងអស់ដែលតែងតែគាំទ្រជាមួយនឹងស្រាឡៃសង់វីស្គីបាទទាំងពីរប្រភេទឡៃសង់វីស្គីវីស្គីពិតបាទពិសាវីស្គីពិតបាទពិសាឡៃសង់បាទទទួលទានគ្រឿងស្រវឹងបាទសូមគុំបើកបអានេះជាបំណងល្អបាទពីក្រុមហ៊ុនស្រាឡៃសង់វីស្គីហើយក៏អរគុណបាទដល់ក្រុមហ៊ុនបាទថ្នាំលាបខំផែនថ្នាំពណ៌ជាតិផងដែរបាទគឺជាផលិតផលនៅក្នុងស្រុកតែមួយគត់បាទដែលបានអភិវឌ្ឍនៅគុណភាពហើយនឹងមានមាត្
ចំពោះបាទឆ្នាំលៀបសារិកាវិញបាទគឺសាច់រៀបធេងបាទភ្លឺរលោងរអិលមិនកាន់ធូលីលាងស្អាតបានយ៉ាងងាយស្រួលនិងជាប់ស្អាតបានយូរខំផែនបាទធ្វើឲ្យស្រស់ស្អាតបាទអ្វីដែលបាទជក់ចិត្តដិតអារម្មណ៍នោះបាទទឹកចុងក្រោយហើយបាទសម្រាប់កីឡាករជ័យកសលបាទនៅក្នុងការដណ្ដើមបាទយកប្រាក់រង្វាន់1លានរៀលបាទពីក្រុមហ៊ុនស្រាអាឡិចសង់វីស្គីជ័យកសលបាទមកពីក្លឹបព្រះខណ្ឌរាជបាទនៃកងរាជវុធហាត់លើទីប្រទេសបាទឯឋានបាឡេកបាទគឺជាកីឡាករមកពីប្រទេសថៃបាទថាមិញមិញនេះបាទប៉ះបាទគ្នាបាទតាំងពីទឹកទី1មកដល់ទឹកទី3នេះបាទមិនទាន់បច្ចេកនៅឡើយទេទេកសលមិញមិញនេះចាប់ដើមរោកៃឆ្វេងមកកែធ្វើឲ្យបងប្អូនយើងមានការគ្រប់គ្រងដែរក៏ប៉ុន្តែមិនទាន់គេហៅថាសំឡេងកងរំពងស្ដាប់អីលែងឮនៅឡើយទេបាទព្រោះថាទឹកចាប់ដើមបាទដៅម៉ាស៊ីនតិចដងតិចដងបាទជួងស្ដាំទៅមកហើយមកជុំទៀតបាទហើយក្នុងឱកាសនេះដែរបាទលោកធូបាទវិញថាគាត់បានឧបត្ថម្ភបាទលើកទឹកចិត្តដល់ខ្ញុំបានវិធីកទឹកប្រាក់$10ដែរបាទលោកធូអរគុណបាទដល់លោកធូបាទជូនពរលោកអញ្ញាកណ្ដាលបបែកមកកណ្ដាលទីសង្វៀនបាទងាយស្រួលនៅក្នុងការបដូរបាទកម្លោយនៅគៀនគៀនចេះតែទាញកែវលើកជើងប៉ះខ្សែរិញទាញដៃគឺថាប៉ះខ្សែរិញបាទអីយ៉ាកែជួយមួយចូលគោដៅល្អណាស់បាទជ័យកសលបាទចាប់ដើមមានកម្លាំងចិត្តហើយសំលេងគាំទ្រក៏ចាប់ដើមបាទពន្លឺឡើងដែរកែមួយសងទៅវិញរុញចេញបាទព្រាកជាប់ជំគង់ស្ដាំស្ដាំមួយសងទៅវិញដែរបែងជើងក្រោមទៅមួយគាត់ស្ដាំចាប់ជើងជាប់ហើយអាយ៉ាសងមកជើងវិញបាទបាទទល់ជើងជាប់ពេញកសលបែកកែងឆ្វេងទុកកែងស្ដាំមួយទៀតបាទមុខកប៉ាល់ជង្គង់កែងកែងមួយសងទៅវិញបាទចូលម្នាក់បកកែងបាទប៉ះមកកែងមកកែងញូតមកខ្ចឹកមកខ្ចឹកទៅបាទបែកទឹកចេញពីផ្ទៃសក់បាទជង្គង់ស្ដាំទាត់ក្រៅមួយសងពីកសលនៅព្យាយាមបដូរអាយ៉ាចូលទៅមុខមួយដៃបាទបន្តែបផិតបន្តិចទេដៃឆ្វេងរបស់កីឡាករឋានបាឡេកបាទជង្គង់ស្ដាំរៀងខ្លួនមុខឆ្វេងថែមមុខស្ដាំមួយទៀតពីកសលឆ្វេងរបស់កីឡាករឋានបាឡេកបាទទល់ជើងជង្គង់ស្ដាំស្ដាំសងបាទអ្នកទី2បានតែអោតពងីលែងទេបាទរហូតដល់តែដល់អាញាកណ្ដាលធ្វើការបបាយចាប់កាច់ចូលគៀនសារិចបន្ទុកទេបាទបបាយមកកណ្ដាលទីសង្វៀនវិញគង់ស្ដាំទាត់ជើងក្រៅមួយសងវិញដាក់ទុបការពៀជិះកសលរកកណ្ដាប់ដៃឆ្វេងក៏ប៉ុន្តែឃើញថាបាលិកបាទក៏មកដែរគាត់ឆ្វេងមួយសង
ចប់ទឹកទី3បានទៅហើយឱកាសនៃការដណ្ដើមប្រាក់រង្វាន់1លានរបស់កីឡាករជ័យកសល២ស្រាលីសង់បានផុតទៅហើយពីពីផ្អែមល្ហែមដូចទឹកខ្មុំស្រាបៀរ Gainsbourg ផ្ដល់រង្វាន់អាពីពីពីច្រើនជាងគេទូរទស្សន៍ HD LED ចំនួន100គ្រឿងម៉ូតូធំ Yamaha FZ ចំនួន10គ្រឿងជាងស្រាបៀរ Gainsbourg សម្រាប់អាពីពីពីរបស់អ្នកងាយឈ្នះរង្វាន់ធំច្រើនជាងគេឆ្នាំរថយន្ត Ford Ranger សេរីថ្មីឆ្នាំ2014ស្រាបៀរ Gainsbourg ផលិតដោយជនជាតិអាឡឺម៉ង់គុណភាពអាឡឺម៉ង់ពិសារគ្រឿងស្រវឹងសូមកុំបើកបរអាឡីសងអាឡីសងអាឡីសងសប្បាយជាមួយមិត្តភក្តិយើងគាត់ញាក់ញាំអាឡីសងនឹងក្រអប់ស្គួយឆ្ងាញ់មិនអាចបំលេចញ៉ាំហើយសុខស្រួលគ្មានទេបញ្ហាយើងជួបចំគ្នាផាទេក្រែប្រួជាតិអាឡីសងពួកយើងញ៉ាំជាមួយស្ទីកលីបពួកយើងញ៉ាំជាមួយស្ទីស្បាយមិត្តភក្តិចិត្តឆ្ងាយរួមតែក៏សងសុំលេងអើកក៏ស្រែកថាអស់ចាជុលមួយយើងជួបចំគ្នាផាទេក្រែប្រួជាតិអាឡីសងអាឡីសងវីស្គីវីស្គីពិតពីសាវីស្គីពិតពីសាអាឡីសងបានស្រពឹងសុំកុំបើកបងបាទអរគុណបាទដល់ស្រាបៀរ Gainsbourg បាទភាពពីផ្អែមល្ហែមដូចទឹកខ្មុំបាទគេថាបាទដើម្បីអបអរសាទរបាទនឹងជាចំណងដៃដល់គូស្វាមីភរិយាថ្មីបាទស្រាបៀរ Gainsbourg បាទផ្ដល់ជូននៅ promotion ពិសេសបាទរថយន្ត Ford Ranger សេរីឆ្នាំ2014ដល់ថ្មីស្រឡាងបាទចំនួន1គ្រឿងបាទម៉ូតូធំ Yamaha Accent ហ្នឹងរហូតដល់ទៅ100គ្រឿង10គ្រឿងបាទហើយនឹងទូរទស្សន៍បាទចំនួនបាទ100គ្រឿងបាទអញ្ចឹងនៅមានរង្វាន់ដូចជាស្រាបៀរជាច្រើនកេះហើយនឹងបាទសិភើចំណងដៃបាទតស្រស់ស្អាតទៀតផងបាទអញ្ចឹងសូមកុំភ្លេចបាទឱកាសល្អកម្រមានបាទពីក្រុមហ៊ុនបាទស្រាបៀរ Gainsbourg បាទកុំអោយកន្លងផុតទៅអសោះហើយការចាប់រង្វាន់នេះប្រកបធ្វើឡើងរហូតដល់ទៅ4លើកបាទលើកចុងក្រោយនេះគឺថាចាប់រង្វាន់បាទរថយន្ត Ford Ranger តែម្ដងទឹកទី4ហើយបាទសម្រាប់គូប្រដាល់អន្តរជាតិទី2បាទរវាងកីឡាករបង្គោលក្រហមជ័យកសលបាទកីឡាករនៃព្រះរាជាណាចក្រកម្ពុជាបាទនិងបាទផាន់វ៉ាលិកបាទដែលជាកីឡាករមកពីប្រទេសថៃបាទខឹងណាស់បាទមិញនេះខុសបច្ចេកទេសបន្តិចបាទជ័យកសលមិនដឹងថាយ៉ាងម៉េចទៅប៉ះជាមួយនឹងបោកក្បាលបាទនឹងស្ងាស់របស់កីឡាករផាន់វ៉ាលិកបាទយ៉ាងមានការតបានតិចតួចពីថាន់វ៉ាលេកក៏បានយ៉ាងណានោះមិនអីទេបាទលោកអញ្ញាកណ្ដាលសម្រួលឲ្យធ្វើការប្រគួតបន្តគ្រាកក៏ជាប់បាទជើងគង់ស្ដាំរបស់ថាន់វ៉ាលេកក៏បានត្រូវបានលោកអញ្ញាកណ្ដាលបំបែកបាទទាត់ឆ្វេងជលោដៃឆ្វេងបាទគុំការពីមុខប៉ុន្តែបៃចូលចុងរហ័នទឹកត្រង់ក្រោមមួយសងវិញត្រូវឆ្វេងជង្គង់ស្ដាំរបស់ថាន់វ៉ាលេកលឿនណាស់បាទអាយ៉ាសុខថៃមួយទៀតអូអត់បានទេបាទរហ័សណាស់បាទអ្នកទាំងពីរនេះគឺថាប្រហែលប្រហោងជង្គង់មួយបាទទល់ជើងជាប់ជង្គង់ឆ្វេងវិញម្ដងថែមស្ដាំមួយទៀតទៅលើកីឡាករជ័យកសលឱកាសល្អរបស់ជ័យកសលក៏បានដែរលោកអញ្ញាកដាលរុញអឹបសារិញបបបាយចេញបាទថ្ងៃនេះបាទគឺជាការអូយប្រកួតប្រដាល់លក្ខណៈមិត្តភាពអន្តរជាតិបាទអញ្ចឹងបងប្អូនយើងបាទទាំងបាទបងបងវរៈកងទ័ពនៅជួរមុខបាទតាមខ្សែបន្ទាត់ព្រំដែនកម្ពុជាថៃបាទក៏ដូចជាបងបងយើងដែលគាត់បំពេញការងារនៅឯព្រំដែនកម្ពុជាវៀតណាមបាទព្រំដែនកម្ពុជាឡាវហើយជាពិសេសទៅទីនោះគឺថាបងបងយើងបាទដែលជានាយទាហាននាយទាហានរងបាទដែលទៅបំពេញកម្មសិក្សានៅឯប្រទេសវៀតណាមក៏ដូចគ្នាដែរគឺថាទស្សនាជាមួយនឹងកម្ពុជានៃការប្រកួតនេះបាទឃើញដូចគ្នាបាទនៅក្នុងពេលតែមួយបាទអញ្ចឹងជូនពរបាទទទួលបាននៅសុខភាពល្អ
បាទគ្រប់គ្រប់គ្នាតែម្ដងបាទបាទឥឡូវនេះបាទយើងឃើញថាកំពុងតែព្យាយាមហើយរួចអឹបខ្សែរេងបាទយ៉ាងណានោះបាទលោកអញ្ញាកណ្ដាលបបាយហើយចាប់ទឹកទី4នៅសល់មួយទឹកចុងក្រោយI like Gansberg beer because I can drink as much as I want. The more I drink it, the better it tastes. Sra beer Gansberg ផលិតដោយជនជាតិអាល្លឺម៉ង់គុណភាពអាល្លឺម៉ង់ពិសារគ្រឿងស្រវឹងសូមកុំបើកបរកំភ្លេចបាទអញ្ជើញចូលរួមទស្សនាផ្ទាល់បាទជាវស្រាលេខសង់វីស្គីបាទយកទៅទុកផ្ញើបាទដល់មិត្តភ័ក្តិបាទញាតិមិត្តក្រុមគ្រួសារនៅក្នុងឱកាសបាទចូលឆ្នាំសកលខាងមុខបាទលេខសង់វីស្គីផលិតដោយអ្នកឯកទេសបាទពី Netherlands បាទលេខសង់វីស្គីមាន2ប្រភេទបាទសម្រាប់អ្នកដែលចូលចិត្តបាទទទួលទានលេខសង់ Special ហ្នឹងគឺថាជាស្រាបៀរលេខសង់ដែលមានកំផាប់បាទអាចិរអកលនឹងតិចបាទហើយអ្នកដែលចូលចិត្តទទួលទានស្រាខ្លាំងហ្នឹងគឺថាអាលិចសង់អិចត្រាបាទ40ដឺក្រេបាទអញ្ចឹងគឺថាអ្នកដែលមិនចូលចិត្តលាយជាមួយសដាអញ្ចឹងយើងអាចជាវបាទអាលិចសង់ special ទៅគឺថាទទួលទានមិនចាំបាច់បាទលាយសដាទេហើយបើលោកអ្នកចូលចិត្តលាយសដាបាទគឺថាជាមួយនឹងអាលិចសង់អិចត្រា40ដឺក្រេបាទភាសាវីស្គីពិតបាទភាសាអាលិចសង់បាទភាសាគ្រឿងស្រវឹងបាទសុំគុំបើកបោះបាទហើយក៏អរគុណដល់បាទឆ្នាំលៀប campaign បាទឆ្នាំពណ៌ជាតិដែរបាទក៏បានចូលរួមអបធំធំនៅក្នុងកម្មវិធីបាទអញ្ចឹងសូមកុំភ្លេចបាទប្រើប្រាស់ផលិតផលផលិតនៅក្នុងស្រុករបស់យើងបាទគេថាមិនធម្មតាទេបាទរយៈពេលជាង10ឆ្នាំនេះគេថាទទួលបាននូវការគាំទ្រពីបងប្អូនប្រជាពលរដ្ឋខ្មែរយើងបាទច្រើនបាទសម្រាប់ឆ្នាំឆ្នាំលៀប campaign ឆ្នាំពណ៌ជាតិនេះបាទឥឡូវនេះបាទទឹកចុងក្រោយហើយបាទជាទឹកប្រាច់ព្រាត់សម្រាប់កីឡាករតាពីជ័យកុសលហើយនិងកីឡាករហាន់បាលិកបាទអូជ័យកុសលបាទទុកកែងស្ដាប់ពូចូលឡោណាស់បាទទុកទីគុំគុំបន្តែទុកក្រាប់បានទីជើងវិញដែរទុកគួយមកវិញកែងរបស់កីឡាករជ័យកុសលជាយើងបែកជើងក្រាប់អាយ៉ាជាជើងមួយទុកបានវិញបាទពូថាជ័យកុសលដួលហៀនតប៉ះបាទលោកអញ្ញាកណ្ដាលធ្វើការប្រមានបាទអាចដកអន្ទុបបាទព្រោះថាកណ្ដាលថាបាទគូប្រកួតអស់ឱកាសបាទតបតយើងថែមយើងខុសពីច្បាប់លក្ខខណ្ឌនៃការប្រកួតបាទអញ្ចឹងសម្រាប់កីឡាករបាទថាបាល់លេខនេះក៏គាត់គោរពទៅច្បាប់លក្ខខណ្ឌនៃការដែរបាទគាត់ទុកជើងបានភ្លាមតែម្ដងបាទឃើញថាការប្រកួតបាទផ្ដល់នៅភាពជក់ចិត្តដិតអារម្មណ៍បណ្ដាបណ្ដាហើយក៏បណ្ដាយ៉ាងណានោះមិនទាន់ប្រកាសនៅណហើយទេព្រោះថានេះជាទឹកដាច់ព្រាត់ហើយអរគុណបាទដល់លោកជាតិបាទដែលបានឧបត្ថម្ភដល់ខ្ញុំបាទបញ្ជាករដែរបាទកាលណានៅទឹកប្រាក់10ដុល្លារបាទអរគុណជូនពរបាទដល់លោកជាតិបាទទទួលបានសុខភាពល្អបាទការប្រកួតនេះវិញបាទយើងឃើញថាជ័យកសលកំពុងតែព្យាយាមអមលេខបាទទាត់ស្ដាប់ក្នុងស្ដាប់មួយវិញចាប់ជើងជាប់អបគ្រាកគៀមសារិញបាទគង់បាលុញទៅមកទេបាទគាត់ស្ដាប់ស្ដាប់មួយសងវិញដែរក្រិចឆ្វេងតូគៀជុំស្ដាប់របស់ជ័យកសលផែមកជុំទៀតទល់ជើងចាប់កាច់បោកព្រោះចោលតែម្ដងអូខាត់បលេបកំឡុងរបស់គេទៅខ្លាំងណាស់បាទគឺដល់ពីតែបន្តិចជ័យកសលពូកពូកបាទវិញស្ដាំទៅលើចុងដង្ហើមរបស់កីឡាករថាបលេបាទគាត់ជួយស្ដាំមួយសងវិញអាយ៉ាស្ដាំជំពងស្ដាំជុំពងស្ដាំរបស់ខាត់បលេហែបជួយមួយជុំទៀតThank you.
េកំពុងតែឌឺដាក់គ្នាទៅវិញទៅមកព្រោះថាពេលវេលានៃការប្រកួតជិតអស់ហើយបាទសល់តែជាង1នាទីសន្ទុះបាទសល់តែប្រហែលជាង10វិនាទីទៀតទេបាទជ័យកសលសម្ដែងនៅគេហៅថាភាពត្រេកអរថាខ្លួនដណ្ដើមបានជ័យជំនះរីឯឋានបលិកឯនោះវិញក៏គេថាគេជាអ្នកឈ្នះដែរបាទឥឡូវនេះបាទលទ្ធផលពិតប្រាកដមិនទាន់ដឹងនៅឡើយទេបាទរងចាំមើលការផ្ដល់ពិន្ទុបាទពីសំណាក់ចៅក្រមទាំង5បាទមានបាទលោកទេពសិវថាមានលោកអេភូថងមានលោកទុយចន្ទាលោកទឹកឡៃហើយនិងលោកពេជ្រសុផាន់បាទមានជំនឿចិត្តរៀងខ្លួនយើងមើលបាទកីឡាករទាំងពីរនេះបាទឃើញថាលើកដៃសុំការគ្រប់គ្រងពីបងប្អូនទស្សនិកជនបាទយើងឃើញថាគេមានជំនឿចិត្តថានឹងយកឈ្នះដូចគ្នាក៏ប៉ុន្តែលទ្ធផលយ៉ាងណានោះបាទលោកអញ្ញាកណាលបានបញ្ជូនបាទក្រដាសបន្ទុកមកដល់ដៃបាទគណៈកម្មការបងសរុបហើយតើលទ្ធផលបងគោលបាទបងគោលប្រហមជ័យកសលកីឡាករនៃព្រះរាជាណាចក្រកម្ពុជាយើងបាទទទួលបានជ័យជំនះដោយពិន្ទុហើយ